បាទឥឡូវយើងកំពុងតែរៀបចំហូបបាយថ្ងៃត្រង់នៅក្នុងបរិយាកាសហើយឥឡូវលោកសាន់បាឡាក៏កំពុងធ្វើគ្រឿងចេញពីត្រីខកំបិលដល់ចេញណាហើយទៅចូលលើខ្លួនមុំហ្នឹងអត់ទាន់នេះផងហូបបាយនឹងគេបានហើយGọi là ăn thì ăn ăn. ថ្ងៃនេះថ្ងៃ25ខែ5ឆ្នាំ2017យើងចុះមកតំបន់ថៃការនេះដើម្បីតាមដានដូចជាមកធ្វើព័ត៌មានពាក់ព័ន្ធទៅនឹងប្រៃឈើនៅក្នុងសហការខាងទីអូអង្គគាត់ពេញដើមទឹកគួយក្នុងសុទ្ធមើលប៉ាវិញក្រៅមេឃកំពុងតែភ្លៀងគឺខ្លាំងមែនទែនបងទីណាកាមេរ៉ាអីទេបាទព្រៃជាងសង្ហថ្ងៃខែឧស្សាហ៍ដូចឧស្សាហ៍គឺសង្ហថ្ងៃវីដេអូនេះគ្រាន់តែទុកជាអនុស្សាវរីយ៍នៃការដើរព្រៃនៃការចុះមកသွားមើលព្រៃឈើNó chả nó hay chả.